ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណលោកស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃពុធទី31ខែមករាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រធានាធិបតីត្រាំអំពីនីវអមមានឯកភាពនៅក្នុងសន្ទរកថាទី1របស់គាត់ស្ដីពីស្ថានភាពសហព័ន្ធលោកជូខេណេឌីសមាជិកសភាអាមេរិកខាងគណបកប្រជាធិបតេយ្យថាគោលនយោបាយរបស់លោកត្រាំក្បត់ការសន្យារបស់សហរដ្ឋអាមេរិកចំពោះប្រជាពលរដ្ឋរដ្ឋបាលត្រាំការពារសក្តីសម្រាប់មិនដាក់ទណ្ឌកម្មថ្មីថ្មីជាមិនទាន់លើប្រទេសរុស្ស៊ីនាយករដ្ឋមន្ត្រីអង់គ្លេសធ្វើទស្សនកិច្ចក្នុងប្រទេសចិនដើម្បីបង្កើនទំនាក់ទំនងពាណិជ្ជកម្មនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីលោកកឹមសុខានឹងត្រូវនាំខ្លួនចូលសវនាការជាលើកដំបូងក្រោយការឃុំខ្លួនជាង5ខែមេធាវីផែងហេងបាននិយាយថាជាយារបស់គាត់ដែលទៅសួរសុខទុក្ខគាត់នៅពន្ធនាគារថាគេជួលដំណឹងគាត់ថានឹងនាំគាត់មកចូលរួមសវនាការសុំនៅក្រៅឃុំថ្ងៃស្អែកនៅក្លាតោហើយនឹងសេចក្តីរាយការណ៍ពីរដ្ឋសភាស្នើឲ្យមានចំណាត់ការផ្លូវច្បាប់លើអតីតតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដែលនៅបន្តប្រើប្រាស់រូបសញ្ញារបស់រដ្ឋសភាហើយនឹងកិច្ចសម្ភារជាមួយកញ្ញាកឹមមនោវិជ្ជាអគ្គនាយករងកិច្ចការសាធារណៈនៃគណៈបកសង្គ្រោះជាតិស្ដីពីលទ្ធផលថ្មីថ្មីនៃយុទ្ធនាការស្វែងរកការគាំទ្រពីសហគមន៍អន្តរជាតិនិងជំហានបន្ទាប់របស់គណៈបកសង្គ្រោះជាតិសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសុវិដាសូមជើញបាទអរគុណនៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធទី1របស់គាត់កាលពីឆ្នាំគីប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានអំពាវនាវឲ្យមានឯកភាពនិងបាននិយាយអំពាវនាវដែលគាត់ឃើញថាជាសមិទ្ធផលក្នុងគោលនយោបាយការបរទេសនិងសេដ្ឋកិច្ចប្រធានាធិបតី Trump បាននិយាយថានៅយុគនេះខ្ញុំអំពាវនាវដល់យើងគ្រប់គ្នាឲ្យទុកការខ្វែងគំនិតគ្នាដោយឡែកដើម្បីស្វែងរកមតិរួមនិងធ្វើឲ្យមានឯកភាពដែលយើងត្រូវការឲ្យមានសម្រាប់ផ្ដល់អត្ថប្រយោជន៍ជូនប្រជារាស្ត្រដែលបានបោះឆ្នោតឲ្យយើងបម្រើពួកគេនៅក្នុងសន្ទរកថាមួយមានរយៈពេល80នាទីត្រឹមបានអំពាវនាវដល់ពួកសមាជិកសភាឲ្យអនុម័តសំណើរបស់គាត់អំពីការសើឬប្រព័ន្ធអន្តរប្រវេសន៍របស់ប្រទេសនិងជួសជុលហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសអាមេរិកផងដែរស្ដីពីគោលនយោបាយការបរទេសត្រឹមបានសញ្ញាថានឹងប្រកាន់គោលជំហរមួយតឹងរឹងជាងមុនដោយនិយាយថាគាត់នឹងធ្វើការដើម្បីដោះស្រាយភាពចោះជាមូលដ្ឋាននៅក្នុងកិច្ចព្រមព្រៀងបរមាណូអ៊ីរ៉ង់និងបង្ហាញការប្តេជ្ញាទាំងស្រុងរបស់អាមេរិកនៅក្នុងការដោះស្រាយបញ្ហាជាមួយប្រទេសកូរ៉េខាងជើងប្រធានាធិបតីត្រាំបានថ្លែងថាបទពិសោធន៍កាលពីអតីតកាលបានបង្រៀនយើងថាការគ្មានកង្វល់និងសម្បត្តិបាននាំឲ្យមានអំពើឈ្លានពាននឹងការបង្ករឿងតែប៉ុណ្ណោះខ្ញុំនឹងមិនធ្វើតាមកំហុសរបស់រដ្ឋបាលកាលពីពេលមុនទេដែលបាននាំយើងទៅកាន់គូលជំហរប្រកបដោយគ្រោះថ្នាក់ VOA សមាជិករដ្ឋសភាសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យលោកជូខេណេឌីបានបញ្ជាក់ថារដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump មិនត្រឹមតែសម្ដៅវាយប្រហារលើច្បាប់ដែលការពារប្រជាពលរដ្ឋអាមេរិកនោះទេគឺវាយប្រហារជ្រុលហួសហេតុតែម្ដងទៅលើអ្វីដែលប្រជាពលរដ្ឋអាមេរិកសមនឹងទទួលបានការការពារពេញលេញលោក Kennedy បានថ្លែងដូចនេះនៅក្នុងអំឡុងពេលលោកថ្លែងសន្ទរកថាអំពីការឆ្លើយតបជាទម្លាប់របស់គណៈបកសម្លេងភាគតិចនៅក្នុងសភាទៅកាន់ការថ្លែងសន្ទរកថារបស់លោក Trump ទៅកាន់សភាទាំងពីរថ្នាក់កាលពីយប់ថ្ងៃអង្គារម្សិលមិញលោក Kennedy បានបញ្ជាក់ទៀតថាប្រជាពលរដ្ឋអាមេរិករាប់លានអ្នកមានអារម្មណ៍វិលវល់ខឹងនិងភ័យខ្លាចនៅក្នុងអំឡុងពេលលោក Trump កាន់អំណាចមួយឆ្នាំដំបូងជាប្រធានាធិបតីលោកបានបន្ថែមទៀតថាលោក Trump បានបង្កើតនៅក្រសួងយុទ្ធសាស្ត្រមួយ
ដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិប្រជាពលរដ្ឋមិនមែនស្បែកសនិងអ្នកស្រឡាញ់ភេទដូចគ្នាបន្តិចម្ដងបន្តិចម្ដងនឹងធ្វើឲ្យប្រជាពលរដ្ឋអាមេរិកកាំងមានការបែកបាក់គ្នាដោយគូបញ្ជាអំពីពាក្យស្លោកថ្មីនៃគណៈបករបស់លោកដែលពាក្យស្លោកនេះសរសេរថាដំណោះស្រាយប្រសើរជាងនេះលោក Kennedy វ័យ37ឆ្នាំរុកនេះបាននិយាយថាគណៈបកប្រជាធិបតេយ្យនឹងតស៊ូដើម្បីឲ្យអ្នកធ្វើការអាចទទួលបានប្រាក់បៀវត្សប្រសើរជាងនេះក៏ដូចជាតស៊ូដើម្បីការថែរក្សាសុខភាពសម្រាប់កុមារនិងឱកាសអប់រំនានាដែលប្រជាពលរដ្ឋមានលទ្ធភាពអាចចំណាយបានលោក Kennedy ក៏បានតស៊ូមតិដើម្បីគោលនយោបាយដូចគ្នាមួយចំនួនដែលលោក Trump បានគូបញ្ជាក់នៅក្នុងសន្ទរកថាផ្ទាល់ខ្លួនរបស់លោកដែលក្នុងនោះមានទាំងកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលមានយុត្តិធម៌និងការធ្វើឲ្យប្រសើរឡើងនៅវិស័យហេដ្ឋារចនាសម្ព័ន្ធផងដែរអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington រដ្ឋបាលត្រឹមការពារសេចក្តីសម្រេចរបស់ខ្លួនមិនដាក់ទណ្ឌកម្មជាបន្ទាន់លើជនជាតិរុស្ស៊ីមានឈ្មោះនៅក្នុងរបាយការណ៍មួយទទួលអាណត្តិពីសភាដែលចែងលម្អិតអំពីធនធាននិងសកម្មភាពនយោបាយរបស់ពួកមន្ត្រីមានឥទ្ធិពលខ្លាំងក្នុងវិមានក្រែមឡង់និងពួកសេដ្ឋីរុស្ស៊ីមានប្រាក់រាប់ពាន់លានដុល្លារក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកបានចេញផ្សាយសេចក្តីរាយការណ៍នេះកាលពីថ្ងៃច័ន្ទដោយធ្វើតាមច្បាប់មួយត្រូវអនុម័តដោយមានសម្លេងគាំទ្រច្រើនលើសលប់ដោយសភាសហរដ្ឋអាមេរិកកាលពីខែសីហាមុននៅក្រៅមានភាពច្បាស់លាស់ថាប្រទេសរុស្ស៊ីបានជិតជែកក្នុងការបោះឆ្នោតប្រធានាធិបតីក្នុងសហរដ្ឋអាមេរិកកាលពីឆ្នាំ2016របាយការណ៍នេះបានរៀបរាប់ដោយល្អិតល្អន់អំពីទំនាក់ទំនងខាងហិរញ្ញវត្ថុនិងខាងនយោបាយរបស់អ្នកនយោបាយរុស្ស៊ី114អ្នកនិងអ្វីដែលហៅថាពួកអបជនភាសាអង់គ្លេសថា oligarch 96អ្នកដែលមានធនធានច្រើនមហាសាលនៅពេលប្រធានាធិបតីពូទីនកាន់អំណាចក៏ប៉ុន្តែសេចក្តីរាយការណ៍នេះមិនបាននិយាយអំពីការដាក់ទណ្ឌកម្មថ្មីៗប្រឆាំងនឹងរដ្ឋាភិបាលរុស្ស៊ីឬពួកបុគ្គលនៅក្នុងបញ្ជីនេះទេហើយការនេះនាំឲ្យមានសំណួរអំពីថាតើត្រឹមទុនជ្រៃពេកជាមួយអាជ្ញាធរវិមានក្រឹមឡាំងឬបែបណានាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រី Theresa May បានធ្វើដំណើរទៅដល់ប្រទេសចិននៅថ្ងៃពុធនេះនៅក្នុងដំណើរទស្សនកិច្ចមួយដែលមានគោលបំណងបង្កើនទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងប្រទេសចិននៅមុនពេលដែលចក្រភពអង់គ្លេសចាកចេញពីសហភាពអឺរ៉ុបនៅឆ្នាំក្រោយលោកស្រី Theresa May បានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកស្រីនៅក្នុងទីក្រុង Wuhan ដែលជាទីក្រុងឧស្សាហកម្មនៅភាគកណ្ដាលប្រទេសចិនមុនពេលលោកស្រីធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងដើម្បីពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីចិនលោកលីខឺឈាងលោកស្រីអមដំណើរដោយគណៈប្រតិភូមួយក្រុមធំដែលជាក្រុមមេដឹកនាំពាណិជ្ជកម្មអង់គ្លេសចំនួន50នាក់ដែលអ្នកទាំងនេះមានគោលបំណងចង់ពង្រីកអាជីវកម្មរបស់ពួកគេនៅក្នុងប្រទេសចិនដែលជាប្រទេសមួយមានសេដ្ឋកិច្ចធំបំផុតទី2នៅលើពិភពលោកលោកស្រី Theresa May នឹងជួបជាមួយនឹងប្រធានាធិបតីចិនលោក Xi Jinping នៅក្នុងទីក្រុងប៉េកាំងនៅថ្ងៃប្រហស្សស្អែកមុនពេលលោកស្រីបញ្ចប់ដំណើរទស្សនកិច្ចរបស់លោកស្រីនៅថ្ងៃសុក្រខាងមុខនេះនៅក្នុងទីក្រុងសៀងហៃមេដឹកនាំចិនសង្ឃឹមថាចក្រភពអង់គ្លេសនឹងគាំទ្រគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ចិនដែលជាគម្រោងមានទឹកប្រាក់រាប់ពាន់លានដុល្លារអាមេរិកមានគោលបំណងក្នុងការភ្ជាប់ផ្លូវពាណិជ្ជកម្មរវាងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានលោកកឹមសុខានឹងត្រូវនាំខ្លួនចូលសវនកម្មជាលើកដំបូងក្រោយការឃុំខ្លួនជាង5ខែរដ្ឋសភាស្នើមានចំណាការផ្លូវច្បាប់លើអតីតតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិដែលនៅបន្តប្រើប្រាស់រូបសញ្ញារបស់រដ្ឋសភាជនភៀសខ្លួនជនជាតិភេតិចរ៉ូហីងយ៉ាចង់បានការធានាខាងសវត្ថិភាពមុនពេលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញប្រធានាធិបតីត្រាំបញ្ជាក់សារជាថ្មីថាគ្មានការខុបខិតជាមួយនឹងរុស្ស៊ីនោះទេហើយនៅក្នុងការផ្សាយរបស់ VOA រយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីការរិះគន់កើនឡើងពាក់ព័ន្ធនឹងការពន្យារពេលនៃការបោះឆ្នោតនៅក្នុងប្រទេសថៃអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សម្លេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington
អតីតប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានឹងត្រូវនាំខ្លួនចូលសាវនាការសាលាឧតោពាក់ព័ន្ធនឹងបណ្ដឹងសុំនៅក្រៅឃុំបណ្ដោះអាសន្ននៅថ្ងៃពុធស្អែកនេះនេះជាលើកដំបូងបង្អស់ដែលលោកកឹមសុខានឹងត្រូវបាននាំខ្លួនចេញពីពន្ធនាគារដើម្បីចូលរួមសាវនាការក្រោយការចាប់ខ្លួនលោកជាង5ខែមកនេះកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារត្រពាំង plong នឹងត្រូវបានបញ្ជូនខ្លួនឲ្យទៅចូលរួមសាវនាការជាលើកដំបូងនៅសាលាឧទ្ធរនាព្រឹកថ្ងៃប្រហ័សស្អែកនេះបើតាមការលើកឡើងរបស់មេធាវីការពារក្តីឲ្យលោកកឹមសុខាលោកផែងហេងមេធាវីមួយរូបក្នុងចំណោម7រូបដែលការពារក្តីឲ្យលោកកឹមសុខាអះអាងប្រាប់ VOA នៅរសៀលថ្ងៃប្រហ័សនេះថាលោកទៅទទួលបានដំណឹងពីភរិយារបស់លោកកឹមសុខាដែលបានចូលសួរសុខទុក្ខលោកនៅក្នុងពន្ធនាគារថាតុលាការនឹងបញ្ជូនលោកកឹមសុខាចូលរួមសាវនាការសាលាឧទ្ធរនៅថ្ងៃស្អែកតាមរយៈភរិយារបស់គាត់ដែលទៅសួរសុខទុក្ខគាត់នៅពន្ធនាគារថាគេជួលដំណឹងគាត់ថានឹងនាំគាត់មកចូលរួមសាវនាការសុំនៅក្រៅឃុំថ្ងៃស្អែកនៅផ្លាតូលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះទាំងកណ្ដាលយប់រំលងអាត្រៀតឈានចូលថ្ងៃទី3ខែកញ្ញាដោយចោទលោកពីបទក្បត់ជាតិនិងបញ្ជូនលោកទៅឃុំក្នុងពន្ធនាគារត្រពាំង plong នៅខេត្តត្បូងឃ្មុំដែលជាខេត្តមានព្រំប្រទល់ជាប់ប្រទេសវៀតណាមក្រោយការចាប់ខ្លួនអតីតមេដឹកនាំបកប្រឆាំងដ៏ចម្រុងចម្រាសតុលាការកំពូលកម្ពុជាបានសម្រេចរំលាយបក្សសង្គ្រោះជាតិតាមពាក្យបណ្ដឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនចាប់តាំងពីត្រូវបានឃុំខ្លួនលោកកឹមសុខាមិនត្រូវបានអនុញ្ញាតឲ្យនាំខ្លួនចេញពីពន្ធនាគារដើម្បីចូលរួមក្នុងសាវនាការនិងការសាកសួរអ្វីនោះទេលើសពីនេះទៀតតុលាការរាជធានីភ្នំពេញក៏មិនអនុញ្ញាតឲ្យមានការចោទសួរសុខទុក្ខលោកកឹមសុខានោះដែរលើកលែងតែក្រុមគ្រួសារនិងមេធាវីរបស់លោករហូតដល់ល្ងាចថ្ងៃប្រហ័សនេះ VOA មិនអាចទាក់ទងសំការអធិប្បាយពីលោកទូថារិទ្ធអ្នកនាំពាក្យសាលាឧទ្ធរដើម្បីសំការអធិប្បាយលើការនាំខ្លួនលោកកឹមសុខាមកសាវនាការថ្ងៃស្អែកបានទេយ៉ាងណាក៏ដោយលោកទូថារិទ្ធបានប្រាប់ទៅអង្គភាពសារព័ត៌មាន Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលនៅរសៀលថ្ងៃប្រហ័សនេះថាលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិនឹងត្រូវបញ្ជូនខ្លួនពីពន្ធនាគារត្រពាំង plong ទៅសភាស៊ើបសួរសាលាឧទ្ធរនៅព្រឹកថ្ងៃទី1ខែកុម្ភៈដើម្បីចូលរួមសាវនាការលើបណ្ដឹងសំណើក្រៅឃុំបណ្ដោះអាសន្នលោកទូចថារិទ្ធប្រាប់សារព័ត៌មានដដាលនោះបន្តថាលោកកឹមសុខានឹងត្រូវទៅដល់សាលាឧទ្ធរនៅវេលាម៉ោង7ព្រឹកនឹងថាសាវនាការនេះដឹកនាំដោយលោកផូប៉ៅស៊ុនជាប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសភាស៊ើបសួរសាលាឧទ្ធរនិងលោកព្រះរាជអាជ្ញាហឹងប៊ុនជាជាតំណាងមហាអយ្យការនៅរសៀលថ្ងៃប្រហ័សនេះដែរប្រធានពន្ធនាគារត្រពាំង plong លោកប៊ុនយ៉ានបានប្រាប់ VOA ថាលោកមិនទាន់បានទទួលលិខិតបញ្ជាណាមួយពីខាងសាលាឧទ្ធរនៅឡើយទេខ្ញុំអត់ទាន់ដឹងផងព្រោះអត់ទាន់មានគោលការណ៍ផងអានឹងខាងតុលាការគឺចេញទៅការបង្គាប់មកខ្ញុំអត់ទាន់បានទទួលផងកន្លងមកក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាបានប្តឹងទៅតុលាការគ្រប់ជាន់ថ្នាក់ដើម្បីសុំមុខភាពការចាប់ឃុំខ្លួនលោកកឹមសុខាដោយអះអាងថាការចាប់ឃុំឃាំងតំណាងរាស្ត្រមណ្ឌលកំពង់ចាមដែលមានអភ័យឯកសិទ្ធិសភាទាំងកណ្ដាលយប់គឺជាអំពើខុសច្បាប់កំពូលរបស់កម្ពុជាក្រុមមេធាវីទាំងនោះក៏បានប្តឹងទៅសាលាដំបូងរាជធានីភ្នំពេញសូមឲ្យលោកកឹមសុខាបាននៅក្រៅឃុំប៉ុន្តែបណ្តឹងរបស់ពួកគេត្រូវបានតុលាការទាំងនោះច្រានចោលសាវនាការនៅតុលាការគ្រប់ជាន់ថ្នាក់ទាំងអស់សម្រាប់បណ្តឹងរបស់ក្រុមមេធាវីដែលប្តឹងសុំមុខភាពនីតិវិធីនៃការចាប់ឃុំខ្លួនលោកកឹមសុខាកន្លងមកនិងបណ្តឹងសុំនៅក្រៅឃុំនាពេលថ្មីៗនោះសុទ្ធតែមិនមានវត្តមានរបស់លោកកឹមសុខាចូលរួមនោះទេមន្ត្រីតុលាការកម្ពុជាបានបញ្ជាក់កន្លងមកថាការមិនបញ្ជូនលោកកឹមសុខាពីពន្ធនាគារទៅចូលរួមសាវនាការនៅតុលាការគឺដោយសារបារម្ភពីសន្តិសុខនិងសុវត្ថិភាពរបស់លោកក្រោយមកចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញក៏បានទៅសួរចម្លើយលោកកឹមសុខាដោយផ្ទាល់ក្នុងពន្ធនាគារលោកផែងហេងមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រាប់ VOA ថាចៅក្រមសាលាដំបងរាជធានីភ្នំពេញបានសួរចម្លើយលោកកឹមសុខាពីក្នុងពន្ធនាគារចំនួន3ដងរួចមកហើយលោកបន្ថែមថាសម្រាប់សាវនាការបណ្ដឹងជំទាស់នឹងការសម្រេចរបស់តុលាការភ្នំពេញដែលបានបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកកឹមសុខានៅថ្ងៃប្រហ័សស្អែកនេះមេធាវីចំនួន7រូបនឹងទៅចូលរួមតតាំងក្តីនៅសាលសាវនាការ
មានការលើកឡើងថាសំណុំរឿងរបស់លោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិហាក់កំពុងត្រូវបានពន្យាពេលការបើកសវនាកាដោយមិនមានហេតុផលគណៈដែលអតីតគណៈបក្សប្រឆាំងដ៏ធំមួយនេះត្រូវបានតុលាការកំពូលបើកសវនាការំលាយចោលយ៉ាងលឿនដោយមូលហេតុចោតពីបទពាក់ព័ន្ធនឹងការខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលដូចគ្នារាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington អគ្គលេខាធិការរដ្ឋសភាជាតិកម្ពុជាកាលពីថ្ងៃពុធបានស្នើឲ្យក្រសួងមហាផ្ទៃឲ្យមានចំណាត់ការផ្លូវច្បាប់លើអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងការបន្តប្រើប្រាស់រូបសញ្ញាស្ថាប័នរដ្ឋសភាបន្ទាប់ពីគណៈបកនេះត្រូវបានរំលាយអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមួយរូបបានលើកឡើងថាអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំងអស់នៅតែជាតំណាងរាស្ត្រដែលទទួលស្គាល់ដោយប្រជាពលរដ្ឋខ្មែរកញ្ញាកាន់វិជការនៃ VOA ហូសេកេដារីកាពីទីក្រុងភ្នំពេញអគ្គលេខាធិការរដ្ឋសភាជាតិកម្ពុជាស្នើក្រសួងមហាផ្ទៃឲ្យមានចំណាត់ការលើអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិពាក់ព័ន្ធនឹងការបន្តប្រើប្រាស់រូបសញ្ញានៃស្ថាប័នរដ្ឋសភាដោយលើកឡើងថាជាសកម្មភាពខុសច្បាប់លិខិតមួយច្បាប់ចុះថ្ងៃទី30ខែមករាចេញដោយលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាផ្ញើទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូមឲ្យចាត់វិធានការលើអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដោយបញ្ជាក់ថាអតីតតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយនៅតែបន្តប្រើប្រាស់រូបសញ្ញារដ្ឋសភាលើលិខិតផ្សេងៗរបស់ពួកគេលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាប្រាប់ VOA នៅរសៀលថ្ងៃប្រហោះនេះយ៉ាងដូចនេះច្បាប់កំណត់យ៉ាងនេះគឺថាសូមឲ្យសមត្ថកិច្ចគឺអនុវត្តតាមច្បាប់គឺច្បាប់វិញ្ញាណល្មើសត្រង់ខ្ញុំមិនដល់បានមើលទេតែមួយច្បាប់ប៉ុន្តែសំខាន់គឺគាត់អត់មានសិទ្ធិប្រើប្រាក់សញ្ញារបស់រដ្ឋសភាហើយអត់មានសិទ្ធិប្រើទូនីតិឯកទេសនៅកម្ពុជាទេបាទហើយគាត់សព្វថ្ងៃនេះកំពុងតែត្រូវតុលាការកាត់ទោសគឺថាហាមមិនឲ្យធ្វើនយោបាយជំនួស5ឆ្នាំទៀតដូច្នេះហើយគាត់មានល្មើសច្បាប់ជាច្រើនដូច្នេះហើយបានជាមានតែសមត្ថកិច្ចទេដែលបង្ខំគាត់ឲ្យអនុវត្តតាមច្បាប់មកលិខិតរបស់អគ្គលេខាធិការរដ្ឋសភាជាតិនេះធ្វើឡើងបន្ទាប់ពីលោកអេងឆៃអៀងអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី24ខែមករាបានផ្ញើលិខិតមួយច្បាប់ដែលមានរូបសញ្ញារបស់រដ្ឋសភាប្រើក្នុងនាមតំណាងរាស្ត្រចូលរួមមរណៈទុកជាមួយក្រុមគ្រួសារលោកសៀនពេញសែអតីតប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាដែលបានទទួលមរណភាពនៅប្រទេសបារាំងលោកអេងឆៃអៀងអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងស្ថិតនៅសហរដ្ឋអាមេរិកប្រាប់ VOA ថារដ្ឋសភាកម្ពុជាបច្ចុប្បន្នគឺជារដ្ឋសភាដែលមិនស្របច្បាប់បន្ទាប់ពីមានតំណាងរាស្ត្រថ្មីចំនួន55រូបមកពីគណៈបក្សផ្សេងមកជំនួសកៅអីរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដោយមិនមានការបោះឆ្នោតគ្រប់គ្រងពីប្រជាពលរដ្ឋលោកបន្ថែមថាលោកនៅតែបន្តប្រើប្រាស់សញ្ញារបស់រដ្ឋសភាក្នុងនាមជាតំណាងរាស្ត្រដែលគ្រប់គ្រងដោយប្រជាពលរដ្ឋខ្មែរខ្ញុំគឺជាតំណាងស្របច្បាប់ដែលប្រជាពលរដ្ឋបានបោះឆ្នោតជ្រើសតាំងកាលពីឆ្នាំ2013កន្លងមកនេះហើយមានតែប្រជាពលរដ្ឋទេដែលអាចទម្លាក់តំណាងរបស់គាត់វិញបានតាមរយៈនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដូច្នេះគ្មានស្ថាប័នណាឬបុគ្គលណាអាចមកទម្លាក់តំណាងស្របច្បាប់ដែលកើតចេញពីប្រជាពលរដ្ឋបានទេបាទគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយកាលពីខែវិច្ឆិកាកន្លងទៅដោយចោទថាគណៈបក្សនេះខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកអតីតតំណាងរាស្ត្រគណៈបក្សនេះចំនួន55រូបក៏ត្រូវបានតុលាការសម្រេចហាមឃាត់សិទ្ធិធ្វើនយោបាយម្នាក់ៗចំនួន5ឆ្នាំភ្លាមៗក្រោយការសម្រេចនោះប្រសិទ្ធភាពដែលមានតែក្រុមតំណាងរាស្ត្រមកពីគណៈបក្សកាន់អំណាចសម្រាប់ធ្វើវិសោធនកម្មបែងចែកអាសនៈរបស់អតីតក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅឲ្យគណៈបក្សផ្សេងនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ថាក្រសួងមហាផ្ទៃកំពុងតាមដានសកម្មភាពរបស់អតីតតំណាងរាស្ត្រនិងអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដើម្បីប្រមូលភស្តុតាងដាក់បន្ទុកលើការមិនគោរពតាមសេចក្តីសម្រេចរបស់តុលាការកំពូលលោកបន្ថែមថាប្រសិនបើពួកគេនៅតែបន្តធ្វើសកម្មភាពនយោបាយនោះពួកគេនឹងត្រូវប្រឈមនឹងការជាប់ពន្ធនាគារទី1បំពេញទៅលើសាលាការរបស់សាលាការកំពូលនោះមានទោសបាត់ហើយទី2ទៅបង្កើតចលនាខុសច្បាប់ទៅទោសរំធូនទៀតតែមួយដូច្នេះខ្លះ2-3ឆ្នាំផ្លូវ10-5ឆ្នាំ1
ចាប់តាំងពីមានការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបកប្រឆាំងដែលគេដឹងថាជាគូប្រជែងនយោបាយដ៏ធំរបស់គណៈបកកាន់អំណាចនោះអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានរិះគន់រដ្ឋាភិបាលរបស់លោកហ៊ុនសែនជាបន្តបន្ទាប់ពួកគេបានបង្ហាញពីការបារម្ភនៅដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការរំលាយគណៈបកប្រឆាំងនឹងជាឥទ្ធិពលដល់ដំណើរការបោះឆ្នោតខាងមុខបើទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយអតីតប្រធានគណៈបកនេះកំពុងស្ថិតក្នុងពន្ធនាគារចំណែកមន្ត្រីជាន់ខ្ពស់និងតំណាងរាជជាច្រើនរូបទៀតកំពុងភៀសខ្លួនទៅបរទេសប៉ុន្តែគេមើលឃើញថាគណៈបកសង្គ្រោះជាតិមិនទាន់បានប្រឡឹងពីក្នុងចិត្តអ្នកគ្រប់គ្រងរបស់ពួកគេនៅឡើយរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA ជនជាតិភាគតិចរ៉ូហីងយ៉ានៅក្នុងប្រទេសបង់ក្លាដេសមានការព្រួយកង្វល់អំពីសុវត្ថិភាពរបស់ពួកគេប្រសិនបើត្រូវគេបង្ខំឲ្យវិលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញដែលនៅទីនោះពួកគេបានរត់គេចខ្លួនពីអំពើហិង្សានិងការធ្វើទុកបុកម្នេញជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមប្រហែល1លាននាក់នៃប្រទេសមីយ៉ាន់ម៉ាដែលមិនត្រូវគេទទួលស្គាល់នៅក្នុងប្រទេសដែលមានអ្នកកាន់ប្រពុតសាសនាភិកច្រើននោះបានរត់គេចខ្លួនទៅកាន់ប្រទេសបង់ក្លាដេសចាប់តាំងពីទសវត្សរ៍1990មកពួកគេជាងកន្លះលានអ្នកបានទៅដល់ទើបតែកាលពីឆ្នាំទៅបន្ទាប់ពីការសងសឹករបស់ពួកយោធាប្រឆាំងនឹងពួកឧទាមរ៉ូហីងយ៉ានៅក្នុងរដ្ឋរាខាននៃប្រទេសមីយ៉ាន់ម៉ាបង់ក្លាដេសនិងមីយ៉ាន់ម៉ាបានព្រមព្រៀងគ្នាថាជនជាតិភាគតិចរ៉ូហីងយ៉ាទាំងអស់នឹងត្រូវវិលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ណាវិញក្នុងរយៈពេល2ឆ្នាំក៏ប៉ុន្តែដោយដែលអ្នកស្រីស្លាទីកាហុកនៃ VOA បានរាយការណ៍ថាជនភៀសខ្លួនរ៉ូហីងយ៉ាចង់បានការធានាថាពួកគេនឹងត្រូវបានគេយកចិត្តទុកដាក់ដូចជាជនភៀសតិចផ្សេងៗទៀតនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែរហើយខ្ញុំជាងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅកាលពីឆ្នាំទៅយោធាមីយ៉ាន់ម៉ាបានវាយឆ្មក់ទៅលើភូមិមួយចំនួនរបស់ជនជាតិភាគតិចរ៉ូហីងយ៉ានៅតំបន់ភាគខាងលិចរដ្ឋរ៉ាខាន់ដើម្បីសងសឹកការវាយប្រហារមួយរបស់ពួកឧទាមទៅលើពួកអាញាធិបតេយ្យមូលដ្ឋានអំពើហិង្សាប្រឆាំងនឹងជនស៊ីវិលបានបង្ខំឲ្យមនុស្សជាង500,000នាក់រត់គេចខ្លួនពួកគេភាគច្រើនរស់នៅក្នុងជំរំនានានៅព្រំដែនចូលក្នុងប្រទេសបង់ក្លាដេសហើយមិនប្រកាសថាតើការវិលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញនឹងមានសុវត្ថិភាពដែរឬទេលោកនួហូសែនជាអាចារ្យអ៊ីស្លាមបាននិយាយថាការបាត់បង់ជាអារ៉ាមូស្លីមសេដូនីគីសាខស្ទូគរីវ៉ាឡៃម៉ាឌីវ៉ាឡៃមីនម៉ាម៉ាស់ give us compensation for the Muslims មីយ៉ាន់ម៉ាត្រូវតែសងសំណងដល់អ្នកកាន់សាសនាអ៊ីស្លាមដែលពួកគេបានសម្លាប់សងសំណងចំពោះទ្រព្យសម្បត្តិដែលពួកគេបានលួចនិងដីស្រែនិងគោដែលពួកគេបានបំផ្លាញពួកគេត្រូវតែប្រគល់ផ្ទះសម្បែងមកឲ្យយើងវិញប្រសិនបើពួកគេបង្ហាញនូវយុត្តិធម៌ដល់យើងយើងអាចត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់យើងវិញយើងជាអ្នកកាន់សាសនាអ៊ីស្លាមបានប្រុងប្រៀបវិលត្រឡប់ទៅកាន់ផ្ទះសម្បែងវិញហើយក៏ប៉ុន្តែពួកគេត្រូវតែផ្ដល់សិទ្ធិជាជនជាតិរ៉ូហីងយ៉ាដល់យើងវិញមីយ៉ាន់ម៉ាមិនបានទទួលស្គាល់ជនជាតិភាគតិចរ៉ូហីងយ៉ាជាពលរដ្ឋរបស់ខ្លួនបានធ្វើឲ្យពួកគេក្លាយជាជនជាតិគ្មានរដ្ឋសហគមន៍អន្តរជាតិបានថ្កោលទោសរដ្ឋាភិបាលចំពោះអំពើហិង្សាប្រឆាំងនឹងជនស៊ីវិលជនជាតិភាគតិចរ៉ូហីងយ៉ាដែលត្រូវបានអង្គការសហប្រជាជាតិចាត់ទុកថាជាការបោះសម្អាតជនជាតិភាគតិចលោក Yunus Amen សកម្មជនជនជាតិភាគតិចរ៉ូហីងយ៉ាបានថ្លែងថាThat's why it is very difficult to stay in Myanmar this time. I'm requesting to the Bangladesh government. ហើយបានជាមានការលំបាកបំផុតនៅក្នុងការស្នាក់នៅក្នុងប្រទេសមីយ៉ាន់ម៉ានៅពេលនេះខ្ញុំស្នើទៅកាន់រដ្ឋាភិបាលបង់ក្លាដេសអង្គការសហប្រជាជាតិនិងទៅកាន់អង្គការសិទ្ធិមនុស្សផ្សេងៗទៀតសូមមេត្តាយកចិត្តទុកដាក់ដល់ពលរដ្ឋទាំងនោះជាមនុស្សជាតិក្នុងពិភពលោកពីព្រោះមីយ៉ាន់ម៉ាមិនមែនជាប្រទេសសប្បាយរីករាយសម្រាប់យើងទេទីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានប្រាប់ឲ្យដឹងថាជនជាតិភាគតិចរ៉ូហីងយ៉ាមិនត្រូវគេបង្ខំឲ្យវិលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញទេក៏ប៉ុន្តែទីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួននោះបានស្នើធ្វើការសម្របសម្រួលដល់ការវិលត្រឡប់ទៅកាន់ប្រទេសវិញលោក Kevin G. Allen នៃទីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបាននិយាយថាWe are quite keen to offer our technical support, our good offices to the two យើងបានយកចិត្តទុកដាក់យ៉ាងខ្លាំងដើម្បីផ្តល់ការគ្រប់គ្រងខាងបច្ចេកទេសរបស់យើងការិយាល័យដ៏ល្អរបស់យើងប្រចាំនៅរដ្ឋាភិបាលទាំងពីរដើម្បីធ្វើឲ្យប្រកាសថាគម្រោងនោះនឹងត្រូវបង្កើតឡើងដើម្បីធ្វើឲ្យការសម្ដែងមតិ
ការព្រួយកង្វល់របស់ជនភៀសខ្លួនត្រូវបានគេដឹងឮពួកគេអាចវិលត្រឡប់ទៅកាន់ផ្ទះសំបែងវិញក្នុងលក្ខខណ្ឌនៃការស្ម័គ្រចិត្តដែលមានសុវត្ថិភាពហើយនឹងមានសេចក្តីថ្លៃថ្នូរអ្នកនាំពាក្យរបស់អង្គការសហប្រជាជាតិនោះបាននិយាយទៀតថាជនភៀសខ្លួនបានសង្កត់លើលក្ខខណ្ឌ3សម្រាប់ការវិលត្រឡប់ទៅកាន់ផ្ទះសំបែងរបស់ខ្លួនវិញThe first thing is they need to see a resolution to their legal status, the issue of citizenship. ខាងទី1គឺថាពួកគេចាំបាច់មើលសេចក្តីសម្រេចអំពីឋានៈភាពខាងផ្លូវច្បាប់របស់ខ្លួនគឺបញ្ហាសញ្ជាតិលក្ខខណ្ឌទី2គឺត្រូវមានបរិយាកាសសុវត្ថិភាពនិងការធានាដល់ការវិលត្រឡប់លក្ខខណ្ឌទី3តម្រូវការសម្រាប់ការខំប្រឹងប្រែងស្ថាបនានិងការអភិវឌ្ឍផ្ទះសំបែងឡើងវិញដែលពួកគេមានបរិយាកាសមួយដែលអាចវិលត្រឡប់ទៅកាន់ផ្ទះសំបែងខ្លួនវិញដែលពួកគេពេញចិត្តនឹងសិទ្ធិដ៏ពេញលេញរបស់ខ្លួនអ្នកនាំពាក្យរដ្ឋាភិបាលមីយ៉ាន់ម៉ាបានប្រាប់ពួកនាយកព័ត៌មានថាជនជាតិភាគតិចរ៉ូហីងយ៉ានឹងអាចដាក់ពាក្យសុំសញ្ជាតិបន្ទាប់ពីពួកគេឆ្លងកាត់ដំណើរការពិនិត្យពិច័យមន្ត្រីមីយ៉ាន់ម៉ាបាននិយាយទៀតថាភូមិរបស់ជនជាតិភាគតិចរ៉ូហីងយ៉ាបានទទួលរងការវាយឆ្មក់នៅក្នុងការតាមរកពួកឧទាមប្រដាប់អាវុធហើយបានទទួលស្គាល់ថាទាហានបានសម្លាប់អ្នកភូមិខ្លះក៏ប៉ុន្តែពួកគេមិនដែលបានអនុញ្ញាតឲ្យមានការស៊ើបអង្កេតឯករាជ្យនៅទីកន្លែងនោះទេពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA 15ខែធ្នូឆ្នាំ2017កន្លងមកនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានរិះគន់ជាថ្មីម្ដងទៀតទៅលើការស៊ើបអង្កេតអំពីការចោទប្រកាន់ដែលថាយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកមានការខុបខិតជាមួយនឹងប្រទេសរុស្ស៊ីលោកត្រាំមិនបានលោកត្រាំបានរិះគន់លើការស៊ើបអង្កេតនេះស្របពេលដែលអ្នកគាំទ្រលោកមួយចំនួននៅក្នុងនោះមានទាំងសមាជិកសភាខាងគណៈបកសាធារណរដ្ឋផងដែរចង់ឃើញអ្នកស៊ើបអង្កេតសហព័ន្ធចាត់ទុកលោក Robert Mueller ដែលត្រូវបានតែងតាំងឲ្យស៊ើបអង្កេតរឿងនេះថាមានភាពលំអៀងផ្នែកនយោបាយលោក Steve Hammond នៃ VOA វិការពីសេតាវិមានហើយលោក Phil Sepida ប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅមុនពេលទៅចូលរួមពិធីមួយនៅបណ្ឌិតសភា FBI លោកប្រធាននៃតំណាងត្រាំបានរិះគន់បន្ថែមទៀតលើទីភ្នាក់ងារ FBI នេះលោកត្រាំខឹងនិងសោកសៅចំពោះទូនាទីរបស់ FBI នៅក្នុងការស៊ើបអង្កេតដែលអ្នករិះគន់លោកចង់ឃើញថាពិតជាមានការខុបខិតរវាងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកនិងរុស្ស៊ីនិងចង់ឃើញថាលោកត្រាំពាក់ព័ន្ធដោយផ្ទាល់ក្នុងរឿងនេះពិតជាគ្មានការខុបខិតណាមួយនោះទេខ្ញុំមិនបានទូរស័ព្ទទៅរុស្ស៊ីនិងពាក់ព័ន្ធអ្វីនឹងរុស្ស៊ីនោះទេនេះគឺជាការលាបពណ៌របស់ពួកប្រជាធិបតេយ្យនេះជាការដោះសារសម្រាប់ការចាញ់ឆ្នោតរបស់ពួកគេប៉ុណ្ណោះការខុបខិតនេះនៅតែជាចងល់បើកចំហផ្លូវច្បាប់ដដែលអ្វីដែលច្បាស់គឺថាលោក Michael Flynn ដែលជាសាក្សីចម្បងរបស់លោក Robert Mueller និងជាអ្នកសារភាពថាបានកុហក FBI អំពីការតាក់ទងជាមួយនឹងរុស្ស៊ីឥឡូវនេះត្រូវបានបង្ខំឲ្យសហការជាមួយនឹងអ្នកស៊ើបអង្កេតលោក Flynn ជាអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោក Trump I don't want to talk about pardons for Michael Flynn yet. We'll see what happens. Let's see. ខ្ញុំមិនទាន់ចង់និយាយពីការលើកលែងទោសដល់លោក Flynn នៅឡើយទេ។អ្នកខ្លះយល់ថាការលើកឡើងរបស់លោក Trump ដូចនេះអាចបញ្ជាក់ថាលោក Flynn អាចរួចខ្លួនប្រសិនបើមិននិយាយ។ប៉ុន្តែមេធាវីសេតវិមានថាគ្មានការពិចារណាណាមួយអំពីការលើកលែងទោសដល់លោក Flynn នោះទេ។លោក Trump បានរិះគន់ម្ដងហើយម្ដងទៀតលើអ្នកសារព័ត៌មានណាដែលរាយការណ៍អំពីទំនាក់ទំនងរវាងយុទ្ធនាការឃោសនាបោះឆ្នោតនិងមន្ត្រីរដ្ឋបាលរបស់លោកជាមួយនឹងរុស្ស៊ីប៉ុន្តែសរសើរសារព័ត៌មានណាដែលរាយការណ៍អំពីថាតើលោកមួយលើជាមនុស្សដែលគួរឲ្យទុកចិត្តបានឬក៏អត់ You see there's the fake news back there look at it Fake news No actually some of them are fine people អ្នកឃើញទេមានអ្នកប្រឌិតព័ត៌មាននៅខាងក្រោយនោះមើលណោនោះអ្នកប្រឌិតព័ត៌មានអូតាមពិតអ្នកខ្លះមិនអីនោះទេតាមមើលប្រហែលជាមានអ្នកប្រឌិតព័ត៌មានប្រហែល 30% ប៉ុណ្ណោះនៅខាងក្រោយនោះក្នុងពេលថ្លែងទៅកាន់មន្ត្រីអនុវត្តច្បាប់ដែលបញ្ចប់ការសិក្សាពីបណ្ឌិតសភា FBI លោកត្រាំមិនបាននិយាយដោយការអះអាងរបស់លោកកន្លងមកដែលថាទីភ្នាក់ងារ FBI កំពុងបែកបាក់នោះទេប៉ុន្តែលោកត្រាំទំនងជានៅតែសង្ស័យអំពីទីភ្នាក់ងារអនុវត្តច្បាប់សហព័ន្ធនិងទីភ្នាក់ងារស៊ើបការសម្ងាត់ដដែលពីរដ្ឋធានី Washington ខ្ញុំ Phil Sophia VOA នៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះ
មានសេចក្តីរាយការណ៍ពីការរិះគន់កានឡើងពាក់ព័ន្ធនឹងការពន្យាពេលការបោះឆ្នោតនៅក្នុងប្រទេសថៃហើយនឹងសេចក្តីរាយការណ៍ពីធម្មជាតិនាំមកការបំផ្លិចបំផ្លាញកាលពីឆ្នាំ2017តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2នៅក្រោយសន្ទរកថារបស់ប្រធានាធិបតីត្រឹមពួកសមាជិកសភាសហរដ្ឋអាមេរិកនិយាយថាមានការងារច្រើនត្រូវធ្វើនៅខាងមុខលោកត្រាំថ្កោលទោសកូរ៉េខាងជើងនៅក្នុងសន្ទរកថារបស់លោកទៅកាន់សភាអាមេរិកទាំងពីរថ្នាក់មានបដកម្មនៅក្នុងទីក្រុងបាសេឡូណានៃប្រទេសអេស្ប៉ាញការវាយប្រហារដែលគេសង្ស័យថាបានធ្វើឡើងដោយរុស្ស៊ីនៅក្នុងប្រទេសសៀរីបានសម្លាប់មនុស្សយ៉ាងតិច15នាក់តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានពុស្តារលើកទី2សូមចេញបាទអរគុណពួកសមាជិកនៃសភាសហរដ្ឋអាមេរិកមានប្រតិកម្មដល់សន្ទរកថារបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ស្ដីអំពីស្ថានភាពសហព័ន្ធដោយមានសមាជិកខ្លះសភាកោតសរសើររបៀបនិយាយតាក់ទាញចិត្តសមាជិករបស់គណៈបកទាំងពីរចំណែកឯសមាជិកសភាទៀតសមាជិកសភាឯទៀតចង់ឲ្យប្រធានាធិបតីអាមេរិករូបនេះប្រើសន្ទរកថាទៅកាន់ប្រទេសជាតិរបស់លោកដោយពិភាក្សាអំពីបញ្ហាពិសេសខ្លះដែលប្រទេសជាតិកំពុងប្រឈមមុខលោក Ryan Costello សមាជិកសភាសហរដ្ឋអាមេរិកសមាជិកសភាតំណាងរាស្ត្រអាមេរិកខាងគណបកប្រជាធិបតេយ្យបានហៅសន្ទរកថានេះថាជាសន្ទរកថាមួយប្រកបដោយវិជ្ជាមានដែលបានគូសបញ្ជាក់អំពីអតិភិបក្នុងកិច្ចការក្នុងប្រទេសដូចជាហេដ្ឋារចនាសម្ព័ន្ធនិងអន្តរប្រវេសន៍ជាដើមហើយលោកបាននិយាយថាសភាត្រូវការប្រើពេលវេលាក្នុងរយៈពេលប្រមាណសប្តាហ៍និងប្រមាណខែខាងមុខនេះដើម្បីបំពេញសំណើដ៏ទូលំទូលាយរបស់ប្រធានាធិបតីត្រឹមឲ្យមានសេចក្តីល្អអន់ថែមទៀតលោកកេសដេឡូបានថ្លែងទៀតថាលោកយល់ថាប្រធានាធិបតីបាននិយាយច្បាស់លាស់អំពីអ្វីដែលយើងត្រូវការដើម្បីផ្ដល់ភាពជាមេដឹកនាំនៅទូទាំងពិភពលោកដើម្បីគ្រប់គ្រងពួកសម្ព័ន្ធមិត្តរបស់យើងនិងលើកទឹកចិត្តប្រទេសទាំងឡាយណាដែលប្រឆាំងដែលនឹងលើកទឹកចិត្តសម្លេងប្រឆាំងនិងរបបផ្ដាច់ការនៅទូទាំងពិភពលោកផងដែរខ្ញុំយល់ថានេះជាការល្អណាស់នៅក្នុងការថ្លែងសន្ទរកថាទៅកាន់សភាទាំងពីរថ្នាក់របស់លោកកាលពីយប់ថ្ងៃអង្គារម្សិលមិញលោកប្រធានាធិបតី Donald Trump បានហៅប្រទេសកូរ៉េខាងជើងថាជាប្រទេសថោកទាបនិងជាប្រទេសដែលមានរបបដឹកនាំផ្ដាច់ការឃោរឃៅនៅក្នុងការថ្លែងនោះដែរលោក Trump បានសន្យាជាថ្មីម្ដងទៀតថានឹងបង្កើនការដាក់សម្ពាធជាអតិបរមាលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងដើម្បីរារាំងមិនឲ្យកូរ៉េខាងជើងអភិវឌ្ឍគ្រាប់មីស៊ីលនុយក្លេអ៊ែរដែលអាចហោះដល់ដែនដីគោករបស់សហរដ្ឋអាមេរិកបានលោកត្រាំបាននិយាយថាបបិសោតការពីអតីតកាលបានបង្រៀនយើងថាការពេញចិត្តនឹងការធ្វើសម្បទានគឺគ្រាន់តែជាការបង្កឲ្យមានភាពកខ្លឿននឹងការបង្កហេតុកើតឡើងតែប៉ុណ្ណោះខ្ញុំនឹងមិនធ្វើតាមកំហុសដែលរដ្ឋាភិបាលអាមេរិកអាណត្តិមុនបានធ្វើឲ្យសហរដ្ឋអាមេរិកធ្លាក់ចូលទៅក្នុងជំហរដ៏គ្រោះថ្នាក់ដូចសប្តាហ៍នេះទេកាលពីឆ្នាំមុនភាពតានតឹងរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកបានកើនឡើងពាក់ព័ន្ធនឹងកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងក្នុងការអភិវឌ្ឍគ្រាប់មីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរដែលអាចមានសមត្ថភាពវាយប្រហារសហរដ្ឋអាមេរិកបានរដ្ឋាភិបាលរបស់លោកត្រាំបានដឹកនាំកិច្ចប្រឹងប្រែងអន្តរជាតិក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចធ្ងន់ធ្ងរលើប្រទេសកូរ៉េខាងជើងប៉ុន្តែក៏បានសង្កត់ធ្ងន់ផងដែរថាជម្រើសយោធានៅតែជាជម្រើសមួយដែលអាចទៅរួចក្នុងការទប់ទល់ជាមួយនឹងការគំរាមកំហែងដែលកើនឡើងរបស់កូរ៉េខាងជើងចំពោះសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារម្សិលមិញមានបាតុកម្មកើតមានឡើងនៅក្នុងទីក្រុងបាសេឡូណានៃប្រទេសអេស្ប៉ាញក្រោយពីសភានាយកដ្ឋានកាតាឡានបានពន្យាពេលការបោះឆ្នោតអំពីនរណាដែលគួរកាន់តំណែងជាប្រធានាធិបតីនៃតំបន់ពាក់កណ្ដាលស្វយ័តនេះរបស់ប្រទេសអេស្ប៉ាញគណៈបកដែលលំអៀងទៅខាងឯករាជ្យភាពដែលបានបង្កើតជាក្រុមចំនួនភាគច្រើននៅក្នុងសភានៃតំបន់នោះបានតែងតាំង
បេក្ខជនតែម្នាក់គត់គឺលោក Carles Puigdemont អតីតមេដឹកនាំនៃតំបន់នោះដែលនៅទីខ្លួននៅឯប្រទេសក្រៅក៏ប៉ុន្តែការដែលនាំឲ្យសមាជិកសភាមកពីគណៈបកធំធំទាំងសងខាងមានការភ្ញាក់ផ្អើលនោះគឺលោក Roger Torrent សមាជិកសភានៃតំបន់ Catalan បានសម្ដែងបានបញ្ចេញមតិពន្យាពេលការបោះឆ្នោតនេះនៅក្នុងសន្ទរកថារបស់លោកតាមទូរទស្សន៍សេចក្តីសម្រេចចិត្តដែលនាំឲ្យមានការពន្យាពេលការបោះឆ្នោតនេះនាំឲ្យមានការធ្វើបាតកម្មនៅតាមផ្លូវនានានៅជុំវិញអគារសភានៃតំបន់កាតាឡានលោក Assumption Jimenez ដែលជាអ្នកគ្រប់គ្រងឯករាជ្យភាពនៃតំបន់កាតាឡានបាននិយាយថាយើងចង់ឲ្យប្រធានាធិបតីរបស់យើងត្រឡប់មកកាន់ប្រទេសយើងវិញនេះមិនមែនជាលទ្ធិប្រជាធិបតេយ្យទេយើងមានរបបគ្រប់គ្រងផ្ដាច់ការមួយនៅក្នុងប្រទេសអេស្ប៉ាញការវាយប្រហារតាមអាកាសដែលគេសង្ស័យថាបានធ្វើឡើងដោយប្រទេសរុស្ស៊ីបានសម្ដៅចំទីផ្សារដ៏មមាញឹកមួយកន្លែងនៅក្នុងទីក្រុងអារីហាដែលកាន់កាប់ដោយពួកទៀមនៅក្នុងប្រទេសសេរីការវាយប្រហារដែលបានកើតឡើងកាលពីថ្ងៃអង្គារម្សិលមិញនេះបានសម្លាប់មនុស្សយ៉ាងតិច15នាក់អង្គការ Syrian Observatory for Human Rights ដែលជាអង្គការតាមដានសិទ្ធិមនុស្សមានមូលដ្ឋាននៅក្នុងចក្រភពអង់គ្លេសបានបញ្ជាក់ថាការវាយប្រហារនេះជាការវាយប្រហារលើកទី2ដែលធ្វើឡើងនៅលើទៅលើទីប្រជុំជននៅក្នុងតំបន់នោះក្នុងអំឡុងពេលតែ24ម៉ោងប៉ុណ្ណោះសេវាផ្នែកការពារសិទ្ធិជនស៊ីវិលរបស់ក្រមប្រឆាំងនៅក្នុងប្រទេសសេរីបានបញ្ជាក់ថាមនុស្សចំនួន20នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារនេះកាលពីថ្ងៃច័ន្ទការវាយប្រហារមួយទៅលើទីផ្សារមួយកន្លែងនៅក្នុងទីក្រុងសារ៉ាកេបក្នុងប្រទេសសេរីនេះដែរដែលគេសង្ស័យថាបានធ្វើឡើងដោយយន្តហោះចម្បាំងរុស្ស៊ីបានសម្លាប់មនុស្សរាប់សិបនាក់ការវាយប្រហារនេះបានធ្វើឡើងស្របពេលដែលមានកិច្ចពិភាក្សាសន្តិភាពក្នុងការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសសេរីបានធ្វើឡើងនៅក្នុងប្រទេសរុស្ស៊ីប្រទេសសេរីបានជាប់គាំងនៅក្នុងសង្គ្រាមស៊ីវិលតាំងពីខែមីនាឆ្នាំ2011មកនៅពេលដែលរបបដឹកនាំដោយលោកបាសាអាឡាសាដបានបង្ក្រាបទៅលើការតវ៉ាដែលមានទំនោរទៅរកលទ្ធិប្រជាធិបតេយ្យនៅពេលមានបញ្ហាធំធំលេចឡើងនៅខែនេះរវាងរដ្ឋាភិបាលក្រុងប៉េកាំងនិងដែនដីហុងកុងដែលជាមជ្ឈមណ្ឌលហិរញ្ញវត្ថុពិភពលោកមួយនៅក្រោមការទ្រតារបស់ប្រទេសចិនកាលពី2ទសវត្សរ៍កន្លងទៅនេះកោះតៃវ៉ាន់កាន់លទ្ធិប្រជាធិបតេយ្យនៅជិតខាងរំពឹងថានឹងមានពួកជនអន្តោប្រវេសន៍ភ័យខ្លាចច្រើនអ្នកថែមទៀតទៅរស់នៅក្នុងកោះនេះតួលេខរបស់រដ្ឋាភិបាលក្រុងតៃប៉េបង្ហាញថាចំនួនជនអន្តោប្រវេសន៍មកពីទីក្រុងហុងកុងទៅកាន់កោះតៃវ៉ាន់កើនច្រើនឡើងនៅពេលដែលដែនដីនេះរបស់ចិនងាករេរខ្លាំងខាងនយោបាយទៅកាន់រដ្ឋាភិបាលក្រុងប៉េកាំងនៅខែធ្នូឆ្នាំ2016កោះតៃវ៉ាន់បានផ្ដល់សិទ្ធិតាំងលំនៅឋានឲ្យអតីតអ្នកស្រុកហុងកុងនិងអតីតអ្នកស្រុកម៉ាកាវ71,263អ្នកអ្នកវិភាគនានាបាននិយាយថាមានការរិះគន់ឡើងកើនឡើងចំពោះការពន្យាពេលការបោះឆ្នោតថ្នាក់ជាតិម្ដងហើយម្ដងទៀតនៅក្នុងប្រទេសថៃទោះបីជាការពន្យាពេលនេះមិនសូវប៉ះពាល់ខ្លាំងក្លាដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជារាស្ត្រថៃដោយសារតែពួកគេភាគច្រើនបានសម្របខ្លួនទៅនឹងការរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលយោធាថៃក៏ដោយលោករ៉ុនកូបិននៃ VOA រាយការណ៍ពីទីក្រុងបាងកកនៃប្រទេសថៃហើយលោកភីសភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅរដ្ឋាភិបាលយោធាថៃកំពុងប្រឈមនឹងការកើនឡើងនៃការរិះគន់ពាក់ព័ន្ធនឹងការពន្យាពេលជាថ្មីម្ដងទៀតនៃការបោះឆ្នោតថ្នាក់ជាតិដែលជាការបោះឆ្នោតមួយតម្រូវឲ្យប្រទេសថៃត្រឡប់ទៅរកការដឹកនាំបែបស៊ីវិលវិញយ៉ាងហោចណាស់ទោះមានតែឈ្មោះក៏ដោយរដ្ឋាភិបាលយោធាថៃដែលគេស្គាល់ថាក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងរបៀបរៀបរយបានកាន់អំណាចតាំងពីខែឧសភាឆ្នាំ2014មកនឹងបានដាក់ចេញនូវគម្រោងនយោបាយមួយសម្រាប់ការបោះឆ្នោតដែលដំបូងគ្រោងនឹងធ្វើឡើងនៅក្នុងឆ្នាំ2016ក្រោយមកនាយករដ្ឋមន្ត្រីថៃលោកឧត្តមស្នេយ៍ប្រយុទ្ធច័ន្ទអូចាបានកំណត់យកខែវិច្ឆិកាឆ្នាំ2018នេះជាការបរិច្ឆេទបោះឆ្នោតមុនពេលដែលរដ្ឋសភាជាតិដែលតែងតាំងដោយយោធាបានពន្យាការបរិច្ឆេទនៃការបោះឆ្នោតនេះរហូតដល់ខែកុម្ភៈឆ្នាំ2019ខាងមុខគេឃើញមានការរិះគន់កើនឡើងពាក់ព័ន្ធនឹងការពន្យាពេលការបោះឆ្នោតនេះដោយមន្ត្រីការទូតបរទេសបានចូលរួមតវ៉ាចំពោះបញ្ហានេះជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលរបស់ថៃនិងក្រុមគណបកប្រឆាំងលោក Chris Baker ដែលជាអ្នកអត្ថាធិប្បាយនិងជាអ្នកនិពន្ធមួយរូបផ្ដោតលើនយោបាយប្រទេសថៃ
បាននិយាយថាthe number of times now they have delayed this election basically it went from 1 year រដ្ឋាភិបាលយោធាថៃបានពន្យារពេលការបោះឆ្នោតនេះអស់រយៈពេលជាច្រើនដងច្រើនសារមកហើយវាដូចជាជ្រុលពេកហើយប្រជាពលរដ្ឋគ្មានការអត់ធ្មត់បន្តទៀតនោះទេលោក Chris Baker បានបញ្ជាក់ថាសេដ្ឋកិច្ចទុនខ្សោយនៅក្នុងប្រទេសថៃក៏កំពុងតែប៉ះពាល់ដល់ការគ្រប់គ្រងរបស់ប្រជាពលរដ្ឋចំពោះរដ្ឋាភិបាលនិងជំរុញឲ្យមានបរិយាកាសទោមនស្សកាន់តែកើនឡើងថែមទៀតជាងនេះទៅទៀតបញ្ហាដែលបណ្ដាលមានការបាត់បង់ការគ្រប់គ្រងចំពោះរដ្ឋាភិបាលមួយទៀតគឺរឿងអាស្រូវដែលពាក់ព័ន្ធនឹងឧបនាយករដ្ឋមន្ត្រីថៃលោកប្រវិតវង្សសវណ្ណលោកប្រវិតវង្សសវណ្ណបានបង្កឲ្យមានការរិះគន់ខ្លាំងក្លាពីសាធារណជនដោយសារតែលោកពាក់នាឡិកាប្រណិតប្រណិតដែលអាចមានតម្លៃប្រហែលជាង $1,200,000អាមេរិកលោកប្រយុទ្ធច័ន្ទអូចាបានលើកឡើងនៅក្នុងសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយកាលពីពេលថ្មីៗនេះថាលោកជៀសវាងធ្វើការសន្យាណាមួយដែលតម្រូវឲ្យរដ្ឋាភិបាលយោធាចោះចេញពីតំណែងក្រោយការបោះឆ្នោតមន្ត្រីរដ្ឋាភិបាលយោធាថៃបានរិះគន់ថាការពន្យារពេលនេះគឺបណ្ដាលមកពីឧបសគ្គផ្លូវច្បាប់យោធាថៃបានឡើងកាន់អំណាចកាលពីខែឧសភាឆ្នាំ2014មកបន្ទាប់ពីមានការធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលជាច្រើនបានធ្វើឡើងអស់រយៈពេលជាច្រើនខែដើម្បីប្រឆាំងនឹងរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីជីងឡាក់ស៊ីណាវ៉ាតបាតកម្មទាំងនេះដំបូងបានកើតឡើងដោយសាររដ្ឋាភិបាលរបស់លោកស្រីជីងឡាក់ព្យាយាមអនុម័តច្បាប់លើកលែងទោសមួយដើម្បីធ្វើយ៉ាងណាឲ្យលោកថាក់ស៊ីនស៊ីណាវ៉ាតដែលជាបងប្រុសរបស់លោកស្រីនិងជាអតីតនាយករដ្ឋមន្ត្រីថៃបានរួចខ្លួនពីការចោទប្រកាន់អំពើពុករលួយលោកថាក់ស៊ីនស៊ីណាវ៉ាតបានគេចខ្លួនពីប្រទេសថៃនៅក្នុងឆ្នាំ2008នៅពេលដែលលោកប្រឈមនឹងបទចោទប្រកាន់អំពើពុករលួយនេះលោកថាក់ស៊ីនដែលជាអ្នកដែលប្រជាប្រដ្ឋភាគច្រើននិយមចូលចិត្តនិងជាអ្នកដែលបានជំរុញឲ្យមានគោលនយោបាយផ្តល់ផលប្រយោជន៍ដល់ប្រជាប្រដ្ឋក្រីក្រនៅតាមជនបទនិងប្រជាប្រដ្ឋថ្នាក់កណ្ដាលនៅក្នុងប្រទេសថៃគឺជាបុគ្គលមួយរូបដែលបង្កឲ្យមានការបែកខ្ញែកគ្នាផ្នែកនយោបាយនៅក្នុងប្រទេសគោលនយោបាយរបស់លោកដូចនេះបានជួយឲ្យលោកនិងអ្នកគាំទ្ររបស់លោកឈ្នះការបោះឆ្នោតជាច្រើនលើកច្រើនសារស្របពេលដែលចលនាអាយក្រហមរបស់លោកបានតតាំងជាមួយនឹងស្ថាប័នវរៈជននៅក្នុងទីក្រុងបាងកកអ្នកវិភាគនានាបានបញ្ជាក់ថាស្របពេលដែលមានការកើនឡើងនៃការរិះគន់ចំពោះរដ្ឋាភិបាលយោធានិងទៅលើអំពើពុករលួយប្រជាពលរដ្ឋថ្នាក់កណ្ដាលភាគច្រើនខ្លាចរដ្ឋាភិបាលដែលមានទំនោរទៅរកលោកថាក់ស៊ីនឡើងកាន់អំណាចឡើងវិញនិងខ្លាចភាពវឹកវរមានការកើតឡើងជាថ្មីម្ដងទៀតប៉ុន្តែលោកក្រៃសាក់ឈុនហាវ៉ាន់អតីតសមាជិកព្រឹទ្ធសភានិងបច្ចុប្បន្នជាសមាជិកនៃគណៈបកប្រជាធិបតេយ្យថៃបាននិយាយថាមានការមិនពេញចិត្តកើតឡើងចំពោះរដ្ឋាភិបាលយោធាបច្ចុប្បន្នសូម្បីតែនៅក្នុងចំណោមអតីតអ្នកគាំទ្រពួកយោធាដែលគេស្គាល់ថាជាក្រុមអាវលឿងក៏ដោយលោកក្រៃសាក់ឈុនហាវ៉ាន់បានប្រាប់ VOA ថាសមាជិកក្រុមអាវលឿងជាច្រើនមិនសប្បាយចិត្តដោយសារតែពួកគេទទួលរងពីនៃខ្លាំងក្លាសម្រាប់សកម្មភាពនយោបាយរបស់ពួកគេក្នុងការប្រឆាំងនឹងលោកថាក់ស៊ីនអង្គការសិទ្ធិមនុស្សនានាបានបញ្ជាក់ថាពួកយោធាដែលកំពុងប្រឈមនឹងការបាត់បង់ប្រជាប្រិយភាពក៏បានបង្កើនការគាបសង្កត់លើការរិះគន់និងការតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះការជួបជុំណាមួយដែលមានមនុស្សចាប់ពី5នាក់ឡើងទៅត្រូវបានហាមឃាត់ការបង្ក្រាបទៅលើការបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតបានឈានដល់ការចោទប្រកាន់លើប្រវត្តិវិទូថៃដ៏ល្បីឈ្មោះមួយរូបគឺលោកឆានវុតខាសេតសេរីនិងសាកលវិទ្យាធិការនៃសាកលវិទ្យាល័យធម្មសាស្ត្រលោកអនុសនអ៊ុណូប៉ូលីសថៃក៏កំពុងធ្វើការស៊ើបអង្កេតលើអ្នករៀបចំបាតកម្មកាលពីពេលថ្មីៗនេះដែលក្នុងនោះរួមមានទាំងក្រុមមួយដែលបានអំពាវនាវឲ្យមានការបោះឆ្នោតមុនកាលកំណត់ផងដែរប៉ុន្តែលោកធីធីផុលផាឌីវ៉ានីចដែលជាប្រធានដេប៉ាតឺម៉ង់វិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យឧបុនរដ្ឋាធានីបាននិយាយថាការពន្យាពេលបោះឆ្នោតណាមួយទំនងជាមិនមានផលប៉ះពាល់ធំដុំណាមួយដល់ប្រជាពលរដ្ឋថៃភាគច្រើនដែលសម្របខ្លួនទៅនឹងការរស់នៅក្រោមការគ្រប់គ្រងរបស់យោធារួចទៅហើយនោះទេលោកធីធីផុលផាឌីវ៉ានិចបានបញ្ជាក់ថា But I don't think it would have a strong impact because of the ខ្ញុំគិតថាការពន្យាពេលបោះឆ្នោតនេះនឹងមិនមានផលប៉ះពាល់ខ្លាំងក្លានោះទេដោយសារតែអំណាចនិងយន្តការផ្លូវច្បាប់ដែលរដ្ឋាភិបាលយោធាមានរដ្ឋាភិបាលយោធាប្រើអំណាចនិងយន្តការផ្លូវច្បាប់ទាំងនេះដើម្បីគៀបសង្កត់ប្រជាពលរដ្ឋលោកបានបន្ថែមទៀតថាពួកយោធាក៏បានស្វាស្វែងធ្វើយ៉ាងណាដើម្បីទទួលបានការគាំទ្រច្រើនពីប្រជាពលរដ្ឋដោយការដាក់ចេញនូវគោលនយោបាយសេដ្ឋកិច្ចផ្តោតលើប្រជាពលរដ្ឋតាមតំបន់ជនបទគោលនយោបាយនោះគឺផ្គត់ផ្គង់កសិករដោយការរួមចំណែកផ្នែកថវិកានិងការផ្តល់ឲ្យដោយទទេជាដើម
ដែលចំណុចនេះធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងពីប្រជាប្រដ្ឋសាមញ្ញចំពោះចលនាអាយក្រហមដែលមានទំនោរទៅរកលោកថាក់ស៊ីនជំហានបន្ទាប់នៅក្នុងដំណើរការនយោបាយគឺក្រុងនឹងចូលមកដល់ក្នុងខែមីនាខាងមុខនេះនៅពេលដែលគណៈបកនយោបាយថ្មីថ្មីនានាមានឱកាសដើម្បីចោះឈ្មោះបេក្ខភាពសមាជិករបស់ខ្លួនការចោះឈ្មោះនេះគឺមានរយៈពេល1ខែមុនពេលគណៈបកធំធំដែលមានស្រាប់ដូចជាគណៈបកប្រជាធិបតេយ្យនិងគណៈបកភឿថៃដែលមានទំនោរទៅរកលោកថាក់ស៊ីនត្រូវតម្រូវឲ្យចោះឈ្មោះបេក្ខភាពសមាជិករបស់ខ្លួននេះគឺជាវិធានការមួយដែលអ្នកវិភាគនានាបាននិយាយថាមានគោលបំណងគាំទ្រដល់ការប្រឹងប្រែងរបស់លោកប្រយុទ្ធច័ន្ទអូចាដើម្បីឲ្យលោកអាចនៅកាន់អំណាចបានតទៅមុខទៀតពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA គឺជាឆ្នាំដល់ប្រឡាយនិងបំភ្លេចបំផ្លាញដោយសារគ្រោះធម្មជាតិដែលមានដូចជាភ្លើងឆេះព្រៃនៅក្នុងសហរដ្ឋអាមេរិកបន្ទុះភ្នំភ្លើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីការហូរដីភក់យ៉ាងខ្លាំងនិងព្យុះសង្ឃរានៅជុំវិញពិភពលោកគ្រោះធម្មជាតិបានបំផ្លាញផ្ទះសម្បែងប្រព័ន្ធអគ្គិសនីប្រព័ន្ធទឹកហើយនិងជីវិតមនុស្សនៅក្នុងសេចក្តីរាយការណ៍នេះលោក Aras Arabasadi នៃ VOA រៀបរាប់ពីហេតុការណ៍មួយចំនួនដែលបានកើតមានឡើងអ្នកនាងលឹមកិច្ចហៀងប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅផែនដីយើងហាក់ដូចជាស្ងប់ស្ងៀមមើលពីអាកាសប៉ុន្តែគ្រោះធម្មជាតិរំលឹកយើងពីកម្លាំងដ៏មហិមារបស់ធម្មជាតិព្យុះចំនួន4កម្រិត3បានធ្វើឲ្យបាក់ដីនៅសហរដ្ឋអាមេរិកនិងដែនដីក្នុងរយៈពេល45ថ្ងៃនៅឆ្នាំ2017ព្យុះបានធ្វើឲ្យខូចខាតកិច្ចទឹកប្រាក់អស់រាប់ពាន់លានដុល្លារហើយតំបន់មួយចំនួននៅរងទុកនៅឡើយអស់រយៈពេល3ខែហើយតាំងពីដែនដីផតូរីកូរងប៉ះពាល់ដោយព្យុះម៉ារីដែលខ្យល់មានល្បឿន250គីឡូម៉ែត្រក្នុងមួយម៉ោងកាលពីពាក់កណ្ដាលខែធ្នូវិស្វករបានប៉ាន់ស្មានថាពាក់កណ្ដាលនៃពលរដ្ឋ3លាន3សែននាក់នៅតែមិនទាន់មានអគ្គិសនីនៅឡើយខ្ញុំត្រូវដើរដោយសៀបជញ្ជាំងនៅពេលយប់បើសិនខ្ញុំចង់ទៅបន្ទប់កូនស្រីរបស់ខ្ញុំឬទៅបន្ទប់ទឹកពលរដ្ឋនៅតែពិបាកក្នុងការទទួលបានទឹកឬថ្នាំក្រុមវិស្វករនៃអាមីខបានប៉ាន់ស្មានថាការរៀបចំឲ្យមានអគ្គិសនីឡើងវិញប្រហែលរួចរាល់នៅខែឧសភាឆ្នាំ2018លោក Edura Menke បានថតវីដេអូនៃទឹកជំនន់និងការហូរភក់យ៉ាងខ្លាំងនៅ Sierra Leoneដីបាក់ពីភ្នំការពីខែសីហាបានសម្លាប់ពលរដ្ឋ500នាក់និងពលរដ្ឋរាប់ពាន់នាក់ត្រូវបានជម្លៀសនៅទីនេះយើងធ្លាប់មានផ្ទះមានអាគារច្រើនជាន់អាគារពីរជាន់តែឥឡូវលែងមានទៀតហើយសាលារៀនសម្រាប់ក្មេងក្រីក្រនៅទីនេះត្រូវបិទទ្វារខណៈដែលការរុករកនៅតែបន្តអ្នកកាន់សាសនារាប់រយនាក់មកព្រះវិហារនៅថ្ងៃអាទិត្យប៉ុន្តែឥឡូវមានត្រឹម30នាក់ប៉ុណ្ណោះ The pastor also encouraged members to be patient to love one គ្រូកងវិលក៏ជំរុញឲ្យអ្នកកាន់សាសនាមានការអត់ធ្មត់ស្រឡាញ់គ្នាហើយកុំតន់អស់សង្ឃឹមយ៉ាងហោចណាស់យើងនៅមានជីវិតដូច្នេះសេចក្តីសង្ឃឹមនៅតែមានវីដេអូបង្ហាញពីការហូរភក់យ៉ាងខ្លាំងនៅឈីលីកាលពីខែធ្នូដែលបំផ្លាញទីក្រុងមួយបន្ទាប់ពីភ្លៀងធ្លាក់កម្ពស់11សង់ទីម៉ែត្រផ្ទាំងថ្មនិងផ្ទាំងទឹកកកធ្លាក់កប់ភូមិវីឡាសេនតាលូស៊ីាយើងបានជិះយន្តហោះមើលតំបន់អំឡុងពេល2ថ្ងៃយើងឃើញថាមានគំនរនិងស្នាមប្រេះនៅទីចោតដូច្នេះផ្ទាំងទាំងនេះកំពុងតែប្រេះហើយវាអាចបង្កឲ្យមានការហូរភក់ខ្លាំងថែមទៀតពលរដ្ឋជាច្រើននៅតែបាត់ខ្លួនក្រុមស្រាវជ្រាវប្រើគ្រប់វិធីដើម្បីសង្គ្រោះជីវិតសូណូតជួយដល់ក្រុមសង្គ្រោះនៅឈីលីប៉ុន្តែក្រុមការងារត្រូវសង្គ្រោះសត្វវិញនៅឥណ្ឌូនេស៊ីបន្ទូភ្នំភ្លើងនៅកោះបាលីកាលពីខែវិច្ឆិកានិងកោះស៊ូម៉ាត្រាកាលពីខែធ្នូបានធ្វើឲ្យពលរដ្ឋរាប់ម៉ឺននាក់ត្រូវជម្លៀសចេញហើយបង្កភាពរអាក់រអួលដល់ជើងយន្តហោះយ៉ាង mengalir kedua jalur កំអែភ្នំភ្លើងហូរទៅភាគខាងត្បូងនិងភាគអាគ្នេយ៍ហើយលំអងធូលីពីភ្នំភ្លើងហោះឡើងលើមេឃកម្ពស់ជាង4គីឡូម៉ែត្រនៅហ្វីលីពីនកាលពីខែធ្នូពលរដ្ឋ120នាក់ស្លាប់ហើយ160នាក់ទៀតបាត់ខ្លួនដោយសារព្យុះត្រូពិចថែមបិនមកគួនមក helper មកកាត់ទូលងខ្ញុំរកមិនឃើញបុគ្គលិកខ្ញុំនិងអ្នកបើករថយន្តឲ្យខ្ញុំទេហើយក្រុមគ្រួសារពួកគេបានបាត់ខ្លួនទាំងអស់អ្នកចិត្តខាងខ្ញុំក៏បាត់ខ្លួនដែរភ្លើងឆេះព្រៃចំនួន6កន្លែងបានកើតមានឡើងនៅរដ្ឋ California ភាគខាងលិចសហរដ្ឋអាមេរិកអ្នកពលរដ្ឋអគីភ័យបានព្យាយាមពន្លត់ភ្លើងដែលឆាបឆេះនៅលើដីជាង2លានហិកតាមនុស្សជាង40នាក់បានស្លាប់ហើយអគារជាង9000ក្នុងត្រូវបានបំផ្លាញIs it burned down to some beautiful អគីភ័យបានបំផ្លាញផ្ទះជាច្រើនផ្ទះដែលមានកន្លែងទប់ទល់ដូចជាស្រះទឹកឬវាលរួចផុតពីអគីភ័យពេលភ្លើងឆាបឆេះយើងស្នើឲ្យពលរដ្ឋមានកន្លែងទប់ទល់មានគម្រោងហើយពេលយើងស្នើឲ្យជំនះខ្លួននោះគឺដើម្បីសុវត្ថិភាពរបស់ពួកគេចូលរដូវរងាបានមួយអាទិត្យប
្រលកម្រាស់165សង់ទីម៉ែត្របានគ្របដណ្ដប់ទៅលើក្រុងអេរីរដ្ឋផេនសាវេនីយ៉ានេះប្រហែលជាប្រភ្នូរបស់ធម្មជាតិសម្រាប់ឆ្នាំ2018នេះពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅអំឡុងទស្សនកិច្ចទៅតំបន់មជ្ឈមបូព៌ានាពេលថ្មីៗនេះលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានធ្វើទស្សនកិច្ចនៅប្រទេសអេស៊ីបសកដានីនិងអ៊ីស្រាអែលនៅក្នុងសន្ទរកថាក្នុងកិច្ចប្រជុំពិសេសនៃ Knesset លោកអនុប្រធានាធិបតី Pence បានមានប្រសាសន៍ថាកិច្ចជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu លោកប្រធានាធិបតីអេស៊ីប Abdel Fattah al-Sisiនឹងព្រះមហាក្សត្រអាប់ឌូឡានៃសកដានីដែលបានពិភាក្សាពីការប្រែប្រួលដ៏អស្ចារ្យមួយដែលនឹងកើតមានឡើងនៅតំបន់មជ្ឈមបូព៌ានិងត្រូវបង្កើតសម័យថ្មីមួយនៃការសហការគ្នាលោកអនុប្រធានាធិបតីផែនបានថ្លែងថាខ្ចលនៃការផ្លាស់ប្ដូរបានផ្ទៃផាត់នៅតំបន់មជ្ឈមបូព៌ាសត្រូវជាយូរណាស់មកហើយបានប្រែក្លាយជាដៃគូអតីតសត្រូវក៏កំពុងស្វែងរកការសហការថ្មីហើយកូនចៅចំនួនក្រោយនៃអាយសាក់និងអ៊ីសាមៀលបានរួមគ្នាដើម្បីផលប្រយោជន៍រួមដែលមិនធ្លាប់កើតមានពីមុនមកលោកអនុប្រធានាធិបតីបានរំលឹកអ្នកចូលរួមថានៅពេលលោកប្រធានាធិបតីដូណាល់ Trump កំពុងថ្លែងសន្ទរកថាទៅកាន់មេដឹកនាំនៅកិច្ចប្រជុំអារ៉ាប់អ៊ីស្លាមនិងអាមេរិកកាន់កាលពីឆ្នាំមុននៅប្រទេសអារ៉ាប៊ីសាអូឌីតលោកបានជំរុញអ្នកក្នុងតំបន់ឲ្យធ្វើការរួមគ្នាឲ្យកាន់តែជិតស្និទ្ធដើម្បីរកឃើញឱកាសរួមគ្នានិងទប់ទល់នឹងផលវិបាករួមគ្នាលោកក៏បានបន្ថែមថាលោកប្រធានាធិបតីបានជំរុញឲ្យអ្នកដែលចាត់ទុកតំបន់មជ្ឈមបូព៌ាជាផ្ទះរបស់ខ្លួនឲ្យឈ្នះការប្រកួតប្រវត្តិសាស្ត្រនេះនិងជំនះពួកជ្រុលនិយមនិងកំចាត់កម្លាំងភេរវកម្មទាំងអស់គ្នាលោកអនុប្រធានាធិបតី Pence បានថ្លែងថាភេរវកជនកាន់សាសនាអ៊ីស្លាមជ្រុលមិនស្គាល់ព្រំដែននោះទេពួកគេក៏មិនគោរពសាសនាដែរពួកគេឆក់យកជីវិតអ្នកកាន់សាសនាជីវីគ្រឹះនិងជាពិសេសអ្នកកាន់សាសនាអ៊ីស្លាមរួមគ្នាជាមួយនឹងដៃគូនិងសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនឹងបន្តកម្ចាត់ភេរវកជនកាន់សាសនាអ៊ីស្លាមជ្រុលពីពិភពលោកនេះដោយសារសេចក្តីក្លាហានរបស់កងកម្លាំងសន្តិសុខដែលជាដៃគូនិងគាំទ្រដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនានានៅពេលនេះក្រុម ISIS កំពុងរត់គេចខ្លួនហើយក្រុម Caliphate ត្រូវបានបំបែកដោយដែលលោកប្រធានាធិបតី Trump បានបញ្ជាក់យ៉ាងច្បាស់នៅអារ៉ាប៊ីសាអូឌីតរួចហើយថាសហរដ្ឋអាមេរិកនឹងបន្តសហការជាមួយដៃគូនានាដើម្បីបំបត្តិទឹកដីរបស់ក្រុមភេរវជនថាវិការរបស់ពួកគេនិងមនោគមវិជ្ជាដែលខុសឆ្គងរបស់ពួកគេសហរដ្ឋអាមេរិកនឹងបន្តជួយដល់មនុស្សដែលរងការធ្វើទុកបុកម្នេញពីក្រុម ISIS និងក្រុមភេរវជនផ្សេងទៀតសហរដ្ឋអាមេរិកបានបដិញ្ញាផ្ដល់110លានដុល្លារអាមេរិកដើម្បីជួយដល់អ្នកកាន់សាសនាគ្រឹះនិងសាសនាផ្សេងទៀតនៅតំបន់មជ្ឈមបូព៌ាសហរដ្ឋអាមេរិកជំរុញសម្ព័ន្ធមិត្តនានានៅប្រទេសអ៊ីស្រាអែលអឺរ៉ុបនិងជុំវិញពិភពលោកឲ្យចូលរួមក្នុងបបហេតុនេះដែរលោកអនុប្រធានាធិបតីបានថ្លែងថាតោះយើងធ្វើការរួមគ្នាដើម្បីស្ដារភាពចម្រុះនៃសាសនាដ៏សម្បូរបែបនៅតំបន់មជ្ឈមបូព៌ាដើម្បីឲ្យជំនឿទាំងអស់នឹងរីកចម្រើននៅលើទឹកដីកំណើតរបស់ខ្លួនអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងការផ្សាយ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរីការរបស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជឿលោកសមេតបាទអរគុណនៅក្នុងសន្ទរកថាទី1របស់គាត់ស្ដីពីស្ថានភាពសហព័ន្ធប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយយោងដល់ប្រទេសចិនថាជាគូប្រជែងមួយហើយបានប្រកាសថាអំពីការបញ្ចប់អ្វីដែលគាត់ហៅថាសម័យមួយនៃការចុះចាញ់ខាងសេដ្ឋកិច្ចរដ្ឋបាលត្រាំបានចាត់ប្រកាន់ជាច្រើនដងដល់ប្រទេសចិនអំពីការរំលោភខាងពាណិជ្ជកម្មហើយ
បាននិយាយថានឹងមានសកម្មភាពពាណិជ្ជកម្មច្រើនថែមទៀតប្រចាំនឹងរដ្ឋាភិបាលក្នុងពេលកាំងដែលគេរំពឹងថានឹងមានក្នុងពេលឆាប់ៗនេះក៏ប៉ុន្តែប្រធានាធិបតីអាមេរិករូបនេះមិនបាននិយាយយោងដល់ប្រទេសចិនដែលជាប្រទេសមានសេដ្ឋកិច្ចធំទី2ក្នុងពិភពលោកដោយផ្ទាល់ទេក៏ប៉ុន្តែគាត់បានសន្យាថានឹងការពារកម្មសិទ្ធិបញ្ញារបស់ប្រទេសអាមេរិកនិងប្រយុទ្ធប្រឆាំងនិងសកម្មភាពរបស់ចិនដើម្បីឲ្យមានពាណិជ្ជកម្មប្រកបដោយភាពយុត្តិធម៌និងមានភាពទៅវិញទៅមកផងដែរពួកមន្ត្រីជាន់ខ្ពស់ខាងសន្តិសុខនៃប្រទេសអាហ្វហ្គានីស្ថានបានទៅបំពេញទស្សនកិច្ចដែលនាំឲ្យមានការភ្ញាក់ផ្អើលមួយនៅក្នុងប្រទេសប៉ាគីស្ថានដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទៅវិញទៅមករវាងពួកមេដឹកនាំស៊ីវិលនិងមេដឹកនាំយោធានៃប្រទេសទាំងពីរនៅក្រៅមានការវាយប្រហារដល់ប្រឡាយមួយចំនួនដោយពួកតាលីបាននិងដោយពួកជនសកម្មប្រយុទ្ធឯទៀតនៅក្នុងប្រទេសអាហ្វហ្គានីស្ថានទស្សនកិច្ចរបស់ពួកមន្ត្រីជាន់ខ្ពស់អាហ្វហ្គានីស្ថានទាំងនេះនៅថ្ងៃពុធនេះមានឡើងនៅក្រៅពេលតែប្រមាណម៉ោងក្រៅពីលោក John Sullivan អនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានសុំដល់ពួកមេដឹកនាំអាហ្វហ្គានីស្ថានឲ្យធ្វើការពិភាក្សាទ្វេភាគីជាមួយនឹងសមាភិកីប៉ាគីស្ថានរបស់ពួកគេក្មេងស្រីប៉ាគីស្ថានម្នាក់បានស្លាប់នៅថ្ងៃពុធនេះដោយសារគ្រោះរញ្ជួយដីដ៏ខ្លាំងក្លាមួយដែលបានកើតឡើងនៅក្នុងភូមិអ៊ីសាននៃប្រទេសអាហ្វហ្គានីស្ថានទីភ្នាក់ងារផ្គុំសាសរដ្ឋអាមេរិកបានឲ្យដឹងថាចំណុចកណ្ដាលនៃការរញ្ជួយដីកម្រិត6កណ្ដកសញ្ញាមួយតាមរង្វង់ Richter នេះស្ថិតនៅចម្ងាយប្រមាណ35គីឡូម៉ែត្រនៃភាគខាងត្បូងតំបន់ Jam ស្ថិតក្នុងតំបន់ Hindu Kush នៅជិតព្រំដែនជាមួយនឹងប្រទេស Tajikistan បទបញ្ជាប្រធានាធិបតីថ្មីមួយដែលចេញដោយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានបញ្ជាឲ្យលុបចោលបទបញ្ជាឆ្នាំ2009ដែលជាបទបញ្ជាមួយដែលអតីតប្រធានាធិបតីសហរដ្ឋអាមេរិក Barack Obama បានសន្យាបិទជំរំឃុំឃាំង Guantanamo Bay នៅក្នុងប្រទេស Cuba សិទ្ធិមានបានប្រកាសដូចនេះភ្លាមៗពេលដែល Trump ថ្លែងសន្ទរកថាទៅកាន់សភាទាំងពីរថ្នាក់ការប្រយុទ្ធខាងគៀមសាមញ្ញប្រធានាធិបតីត្រាំក៏បានថ្លែងអំពីបញ្ហានេះនៅក្នុងសន្ទរកថារបស់គាត់នោះផងដែរអតីតប្រធានាធិបតីអាមេរិកជូចឌី W Bush បានបើកដំណើរការជំរុំគុក Guantanamo នេះបន្ទាប់ពីមានការវាយប្រហារភេរវកម្មកាលពីខែទី11ខែកញ្ញាឆ្នាំ2001ក្នុងគោលបំណងដើម្បីដាក់ឃុំឃាំងនិងសួរចម្លើយពួកយុទ្ធជនសង្ស័យថាជាសត្រូវរបស់សហរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.vonews.com